សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅចំនួនរឿងល្ខោនខោលនូសុផេងចេញមុខប្រតិកម្មចំពោះបញ្ហានេះមកទល់នឹងម៉ោងនេះគេនៅតែកត់សម្គាល់ឃើញថាករណីល្ខោនខោលគឺបានក្លាយទៅជាប្រធានបទបាត់ដែលឡើងកម្ដៅយ៉ាងកក្រើកតែម្ដងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយមានទាំងអ្នកគាំទ្រឲ្យមានការអភិរក្សល្ខោនខោលនេះហើយក៏មានទាំងអ្នកដែលជេរប្រតិកម្មទៅលើក្រុមដែលគាំទ្រល្ខោនខោលរបស់ថៃរហូតបានក្លាយទៅជាការបោះសម្ដីផ្លែផ្កាឌឺដងដាក់គ្នាដូចជាផ្ទុះសង្គ្រាមពាក្យសម្ដីជាមួយនឹងការឡើងកម្ដៅដ៏មុតស្រួចនេះលោកនូសុផេងដែលត្រូវបានគេស្គាល់ថាបានរួមចំណែកបំផុសឲ្យល្ខោនខោលនៅក្នុងកម្មវិធីរបស់ទូរទស្សន៍អប្សរានាពេលកន្លងមកតាំងពីពេលដែលបាត់សិល្បៈបុរាណខ្មែរមួយនេះគឺមិនត្រូវបានគេស្គាល់ក៏ដូចជាចាប់អារម្មណ៍ផងដែរនោះគឺបានប្រកាសអំពីអារម្មណ៍ពីរនៅក្នុងពេលតែមួយលោកនូសុផេងអនុប្រធាននាយកដ្ឋានផលិតកម្មបាត់កម្មវិធីប្រចាំទូរទស្សន៍អប្សរាបានអះអាងថាលោកមានការសាទរយ៉ាងខ្លាំងបន្ទាប់ពីឃើញស្រទាប់មហាជននិងអ្នកលេង Facebook បាទច្រើនឡើងនាំគ្នាបំផុសនិងចែកចាយពីទម្រង់សិល្បៈល្ខោនខោលដោយបានទាំងប្រាប់ពាក្យថាល្ខោនខោលគឺជារបស់ខ្មែរដែលយើងត្រូវរួមគ្នាថែរក្សាជាដើមនោះនេះគឺជាទង្វើដ៏ប្រពៃដែលលោកថានឹងធ្វើឲ្យក្មេងចំនួនក្រោយនិងអ្នកមិនធ្លាប់ចង់ដឹងចង់ស្គាល់អំពីសិល្បៈមួយនេះមានការចាប់អារម្មណ៍ឡើងវិញយ៉ាងណាមិញអ្វីដែលបានធ្វើឡើងក្នុងប៉ុន្មានថ្ងៃនេះបាទនៅមិនទាន់គ្រប់គ្រាន់សម្រាប់ការការពារនិងការអភិរក្សចំពោះល្ខោនខោលនិងសិល្បៈបុរាណខ្មែរផ្សេងទៀតនោះទេប្រសិនបើខ្វះការគ្រប់គ្រងនិងការទស្សនាដោយផ្ទាល់ដើម្បីជាការលើកកម្លាំងចិត្តដល់ក្រុមសិល្បករសិល្បការិនីនៅពេលដែលមានការសម្ដែងនោះលោកថាជារឿងសង្វេគណាស់ដែលក្រុមសិល្បៈល្ខោនខោលមិនថារបស់ក្រុមវិចិត្រសិល្បៈនិងមិនថារបស់សមាគមណាមួយនោះទេឲ្យតែធ្វើការសម្ដែងគឺស្ទើរតែមិនមានអ្នកទៅទស្សនាតែម្ដងដោយលុះត្រាតែមានបាត់គណៈអធិបតីធំៗឬក៏តំណាងព្រះមហាក្សត្រទៅធ្វើជាគណៈអធិបតីទើបមានអ្នកអង្គុយទស្សនាដែលហាក់ជាមិនឲ្យតម្លៃសិល្បៈបុរាណមួយនេះសោះជាស្ដែងនៅក្នុងកម្មវិធីរបស់លោកនៅពេលកន្លងមកនៅក្នុងទូរទស្សន៍អប្សរាលោកបានប្រឹងប្រែងស្រាវជ្រាវសិល្បៈល្ខោនខោលយកមកឆ្លុះបញ្ចាំងខ្លាំងណាស់ដោយបានទាំងតម្រូវឲ្យតារាល្បីៗមកចូលរួមសម្ដែងដើម្បីទាក់ទាញផងដែរប៉ុន្តែគឺនៅតែគ្មានអ្នកទស្សនាដដែលហើយនៅពេលបង្ហោះហើយក៏មិនសូវជាមានអ្នកចែកចាយទៀតនៅក្នុងនោះសូម្បីតែបណ្ដាក្រុមហ៊ុននានាក៏មិនចង់ចូលរួមឧបត្ថម្ភចំពោះការផលិតកម្មវិធីដែលមានទម្រង់លើកស្ទួយបាទល្ខោនខោលនេះផងដែរដោយសារតែខ្វះការគ្រប់គ្រងពីសំណាក់បាទស្រទាប់មហាជននោះលោកនូសុផេនបន្តថាដើម្បីចូលរួមអភិរក្សសិល្បៈបុរាណរបស់ខ្មែរកុំឲ្យប្រទេសជិតខាងយកជារបស់ខ្លួនបានមិនមែនគ្រាន់តែនាំគ្នាផ្អើលផ្អើលតាមគ្នាពេលមានបញ្ហាហើយថាខ្លួនឯងស្រឡាញ់ជាតិស្រឡាញ់វប្បធម៌នោះទេគឺគួរតែចូលរួមទៅទស្សនាគាំទ្រនៅការសម្ដែងសិល្បៈបុរាណមួយនេះឲ្យបានច្រើនច្រើនគ្រប់ពេលបាទដែលមានការសម្ដែងពោលគឺលោកចង់ឃើញមហាជនទៅទស្សនាឲ្យបានកក់កុញដូចជាក្នុងពេលថ្មីថ្មីដែលមានរឿងរ៉ាវផ្ទុះប៉ុន្មានថ្ងៃនេះបាទជារៀងរហូត
មួយវិញទៀតលោកថាក្រសួងដែលពាក់ព័ន្ធគួរតែមានម៉ោងកំណត់មួយឲ្យដូចគ្នាតម្រូវឲ្យបណ្ដាទូរទស្សន៍ទាំងអស់គឺត្រូវតែមានកម្មវិធីពាក់ព័ន្ធនឹងទម្រង់សិល្បៈបុរាណឲ្យដូចគ្នានៅក្នុងម៉ោងមាសឲ្យដូចគ្នានឹងការកំណត់ឲ្យមានភាពយន្តខ្មែរដាក់ផ្សាយនៅក្នុងម៉ោងមាសដែរដើម្បីឲ្យក្រុមសិល្បៈបែបបុរាណក៏មានការងារនឹងជាការបំផុសឲ្យស្រទាប់មហាជនងាកមកគ្រប់គ្រងឡើងវិញផងដែរលោកថាវាមិនអាចទៅរួចទេដែលមានតែប៉ុស្តិ៍ទូរទស្សន៍មួយឬពីរប្រឹងធ្វើកម្មវិធីលើកស្ទួយទម្រង់សិល្បៈបុរាណខណៈដែលប៉ុស្តិ៍ទូរទស្សន៍ស្ទើរទាំងអស់ផ្សេងទៀតផលិតតែកម្មវិធីសប្បាយៗសម័យជាការបង្វក់មហាជនឲ្យភ្លេចពីទម្រង់បុរាណលោកថាក្រសួងពាក់ព័ន្ធរួមមានក្រសួងវប្បធម៌និងក្រសួងព័ត៌មានគឺគួរតែធ្វើកិច្ចអន្តរាគមន៍ដល់បណ្ដាទូរទស្សន៍មួយបាទករណីទៀតដើម្បីកំណត់ឲ្យបណ្ដាទូរទស្សន៍ត្រូវតែទុកម៉ោងមួយឲ្យដូចគ្នាផ្សាយតែទម្រង់កម្មវិធីសិល្បៈបុរាណដើម្បីឲ្យក្រឡេកទៅមើលប៉ុស្ណាក៏ឃើញតែសិល្បៈបុរាណដូចគ្នានឹងការកំណត់ឲ្យផ្សាយតែភាពយន្តខ្មែរបាទមុននេះបាទដូច្នេះទេទម្រង់សិល្បៈបុរាណនឹងមិនអាចទទួលបានការចាប់អារម្មណ៍កើតទេនៅក្នុងបរិបទដែលពោពេញទៅដោយការបង្វក់ពីសិល្បៈសម័យយ៉ាងលោឆាយមួយនេះបាទគួររំលឹកឲ្យដឹងផងដែរថាបាទមួយរយៈកន្លងមកនេះបញ្ហារឿងល្ខោនខោលនេះគឺជាបញ្ហាដែលនៅតែឡើងកម្ដៅយ៉ាងខ្លាំងបាទដែលធ្វើឲ្យកក្រើកនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook តែម្ដងដោយមានទាំងអ្នកដែលគាំទ្រឲ្យមានការអភិរក្សទម្រង់ល្ខោនមួយនេះហើយក៏មានទាំងអ្នកដែលជេរប្រតិចទៅលើក្រុមដែលគាំទ្រល្ខោនខោលរបស់ថៃផងដែររហូតដល់បានក្លាយទៅជាការបោះពាក្យបោះសម្ដីដូចដងផ្លែផ្កាឲ្យគ្នាបាទដូចជាផ្ទុះសង្គ្រាមពាក្យសម្ដីជាដើមនោះបាទតែជាមួយនឹងការឡើងកម្ដៅដ៏មុតស្រួចនេះដែរលោកនូសុផេនដែលត្រូវបានគេថាជាអ្នកដែលរួមចំណែកបំផុសឲ្យកម្មវិធីទូរទស្សន៍អប្សរាឲ្យមានកម្មវិធីល្ខោនខោលនេះឡើងបាទចាប់តាំងពីពេលដែលសិល្បៈបុរាណខ្មែរមួយនេះគឺពុំត្រូវបានគេចាប់អារម្មណ៍នោះបាទលោកក៏បានបង្ហាញអំពីអារម្មណ៍ពីរតែម្ដងក្នុងពេលតែមួយចំពោះបញ្ហារឿងល្ខោនខោលនេះបាទលោកនោះសុភេងដែលត្រូវបានគេស្គាល់ថាជាអនុប្រធាននាយកដ្ឋានផលិតកម្មវិធីប្រចាំទូរទស្សន៍អប្សរាក៏បានអះអាងថាលោកមានការសាទរបាទសាទរយ៉ាងខ្លាំងចំពោះមហាជនដែលបានឃើញមហាជនដែលជាអ្នកលេង Facebook ជាច្រើននោះគឺនាំគ្នាបំផុសនឹងចែកចាយពីទម្រង់សិល្បៈល្ខោនខោលនេះដោយបានទាំងប្រើពាក្យថាល្ខោនខោលគឺជារបស់ខ្មែរដូច្នេះយើងត្រូវតែរួមគ្នាដើម្បីថែរក្សាបាទទម្រង់សិល្បៈល្ខោនខោលនេះបាទនេះលោកក៏បានបន្ថែមថាវាជាទង្វើដ៏ប្រពៃដែលលោកថានឹងធ្វើឲ្យក្មេងជំនាន់ក្រោយក៏ដូចជាអ្នកដែលពុំធ្លាប់ចង់ដឹងអំពីសិល្បៈមួយនេះគឺមានការចាប់អារម្មណ៍អំពីទម្រង់សិល្បៈល្ខោនខោលមួយនេះផងដែរបាទថ្មីថ្មីមួយទៀតនេះក៏មានការសម្ដែងអារម្មណ៍មួយទៀតដែរពីសំណាក់លោកនូសុផេនដោយលោកបានបន្ថែមថាវាក៏ជារឿងសង្វេគផងដែរដែលក្រុមសិល្បៈល្ខោនខោលនោះមិនថារបស់ក្រុមវិចិត្រសិល្បៈនិងមិនថារបស់សមាគមណាមួយនោះទេឲ្យតែមានការសម្ដែងនោះគឺពុំមានអ្នកទស្សនាតែម្ដងបាទបើសិនជាមានអ្នកទស្សនានោះលុះត្រាតែមានគណៈអធិបតីធំធំឬមួយក៏តំណាងព្រះមហាក្សត្រទៅធ្វើជាគណៈអធិបតី
ទើបមានអ្នកអង្គុយទស្សនាដែលបាទនេះគឺហាក់ដូចជាមិនអោយតម្លៃទៅលើសិល្បៈបុរាណមួយនេះទាល់តែសោះហើយមួយទៀតនោះលោកក៏សំណូមពរឲ្យក្រសួងដែលពាក់ព័ន្ធរួមមានក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាក្រសួងព័ត៌មានផងដែរគឺបាទដោយតម្រូវឲ្យកម្មវិធីទូរទស្សន៍ទាំងអស់គឺកំណត់ម៉ោងមួយដើម្បីផ្សាយអំពីទម្រង់សិល្បៈបុរាណមួយនេះឲ្យដូចគ្នាតែម្ដងដើម្បីឲ្យបាទគេបើកទៅគឺឃើញកម្មវិធីបែបបុរាណមួយនេះផងដែរនេះជាការលើកឡើងរបស់លោកនូសុផេនតាក់ទងជាមួយនឹងបញ្ហារឿងល្ខោនខោលរបស់ខ្មែរនេះខណៈដែលអង្គការ UNESCO បាទនឹងចេញសេចក្តីសម្រេចនាពេលខាងមុខនេះដោយសម្រេចថាល្ខោនខោលមួយនេះជារបស់ខ្មែរឬមួយក៏ជារបស់ថៃនោះបាទហើយក៏មានមហាជនជាច្រើនគឺកំពុងតែទន្ទឹងរង់ចាំលទ្ធផលបាទយ៉ាងអន្ទះសាក៏ដូចជាពុះកញ្ជ្រោលយ៉ាងខ្លាំងរហូតបានកើតមាននៅបញ្ហាបាទផ្ទុះពាក្យសម្ដីបាទរវាងគ្នានឹងគ្នារវាងអ្នកដែលគ្រប់គ្រងឲ្យមានការអភិរក្សថែរក្សាល្ខោននេះបាទក៏ដូចជាមួយក្រុមទៀតនោះគឺជាអ្នកដែលជេរប្រតិចទៅលើក្រុមដែលគ្រប់គ្រងល្ខោនខោលរបស់ថៃបានคลายទៅជាសង្គ្រាមបាទឌឺដងសម្ដីផ្លែផ្កាដាក់គ្នានោះដូចជាផ្ទុះពាក្យសម្ដីអញ្ចឹងបាទចំពោះព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែនិយមគាំទ្រសម្ដាប់និងទស្សនាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែនិយមបាទគាំទ្រនឹងការចូលរួមចុច Subscribe ផងដែរ